វិញរត់តន់សំរីនេះស្ដាប់បទចម្រៀងមួយបទវ៉ាមិញសួររតនាសំឡេងល្អនិយាយបានពីរោះតែដូចមិនអញ្ចឹងទេខ្ញុំគ្រប់ត្រោដូចមិនអញ្ចឹងទេខ្ញុំគ្រប់ត្រោមិញសួរនាំមិញដូចរបៀបសួរនាំចង់អីណាឌឺដងអីខ្ញុំច្បាស់លោកអូចង់ច្បាស់រួយដៃរួយធ្លីនេះលោកហើយអឺខ្ញុំច្បាស់ឥឡូវនិយាយមកបងប្អូនទស្សនិកជនបើមិនចង់មានរឿងណាអីក្រោយឯងហ្នឹងម៉េចសួររកអីគេហ៊ីខ្ញុំគ្រប់ត្រោលោកអើយលោកពេញដំណឹងហ្មងពេញដំណឹងហ្មងឥឡូវសួរបងប្អូនមកគ្រប់ត្រោគាត់ចាត់ឯងមួយបានសុខចិត្តបាទហ្នឹងហើយគ្រប់ត្រោខ្ញុំទៅបងប្អូនយើងទេច្រកក៏ប៉ណ្ដឹងទៅមកកាន់ដែរវាឆ្លោតទៅដោយសារថ្ងៃនេះធ្វើចាស់ទៅមិនប្រកាន់ទោះអត់ដំណើរទេអត់មានសួរណារមុខរមាត់ទេលឿនេះលោកយាយមកពីកំពង់ស្ពឺមកមើលឯណាម៉េចអត់សុខចិត្តទេអត់ទេខ្ញុំភ័យពេកចាំទុកអចាំទុកអមើចាំទុកទៅធ្វើការមួយគ្នារាប់ឆ្នាំអចាំមើលមើតាមតាណាចាំមើលតាមានលឺមួយម៉ាត់ទៀតណាត្រួយឯងដឹងរឿងមួយចុះមកឡានចេញផ្លូវណាហ្នឹងសងសឹកទៀងបាត់ទៅសងសាខ្ញុំគេចេញចាំញញាំបានត្រឹមលោកស្នេហ៍ថ្លៃកាពិតក្នុងចិត្តដូចខ្សៃតែមិនស្អប់ស្រីរត់ស្រឡាញ់ខ្លាំងគេដៃជូនមួយព្រះហើយចុះក៏ដូចគូម៉ាទាំងអាចចេះសំទោសបងប្អូនមួយរយៈនេះដែលមិនសូវបានឃើញមុខខ្ញុំដោយសាររដូវនេះមានភ្លៀងខ្លាំងហើយខ្ញុំរវល់ទៅដើរវាយកែបចឹងអត់មានពេលមកច្រៀងទេអូចិត្តម៉ែទេអាចអត់បរៀនកូនអត់អីស្មានឯណាកូនអុយអីស្អីគេថ្ងៃហ្នឹងឯងដល់ឋានៈហ្នឹងឯងគូម៉ាណាគូម៉ាឯគូម៉ាអូគូមីគូមីគូមីឯណាកូនហាកំពុងតែមកមួយឯងអត់ទេកូនមកអូយលោកតឹងឯណាដឹងគូមកហើយមកហើយមកហើយអេគូមកបាត់ទៅណាไทกอนอาจเจนิดอาจเจนิดต้องปอมเพล็กเตะต้องอาตายแต่งเปเตะโอ้จะช่วยยำไปต้องอาตายหมดเตาจาละเอ๊ะสลานานั่งก้นสลานี่อัดเงินสลาเตะไทไอ้เตะน่ะโอ้ยป๋าสลาเออต่างต้นต่างไม้ฮะเฮ้ยเฮ้ยใส่เกអង្គោតម៉ែអូស្អីគេអូនណាស្អីគេអូយប៉ាដូចឈួតទេណាបងចឹងចឹងយើងក៏មកប្រឡាច់ក្មេងណាក្មេងវាខ្លាចណាស់ហ៎ណែអាកូនញ៉ាំម៉ែសិនចាំបង្រៀនកូនណាកូនបើញ៉ាំម៉ែកូនណាកូនមកញ៉ាំមិនញ៉ាំទេញ៉ាំទេអូយចាំម៉ែហើយចាំបង្រៀនកូនណាញ៉ាំទេញ៉ាំទេខ្លា
ញ៉ាំបាយម៉ាកូនញ៉ាំទេញ៉ាំបាយកូននេះសាច់ចាំកូនញ៉ាំទេលាច់ប៉ាអីអូឡាប៉ាវាយកូនប៉ាអើយប៉ាវាយអញជេរម៉ែហែងលោអូកូននិយាយមើលប៉ាហែងចឹងកូនជេរម៉ែប៉ាណាកូនណាកូនញ៉ាំមកកូនណាអត់ទេសាច់ញ៉ាំកូននេះសាច់ចាំថាអត់ទេចឹងឲ្យប៉ាហែងញ៉ាំឲ្យប៉ាញ៉ាំកូនណាអាក្រក់មើលណាកូនណាអើយកូនអើតើឡានតើមកដល់មើលណាកូនឯងជួយខ្ញុំណាម៉ាច់កូនម៉ាម៉ាំកូនណាកូនម៉ាម៉ាំអាម៉ាំម៉ាំម៉ាំផងអេឯងក្បាលកាចាយចង់ម៉ាំទេឲ្យជួយបងឯងអស់បាត់ហើយបងឯងម៉ាំអូនទៅអូអត់ទេឯងខ្លាចរៀកណាម៉ាំអូនម៉ាច់បងកូនបានតែកូនទៀតឲ្យប៉ាទេណាកូនអត់រៀនអត់រៀនអត់រៀនអូជ្រៀនជ្រៀនប៉ាកណ្ដៅរៀនណាកូនណាអត់ទេពោអូនមកហ៎ពោអូននៅមកចាំម៉ាក់3កូនមកចាំម៉ាក់អត់អត់ឲ្យប៉ាពោអត់ប៉ាពោកូនពោកូនបងកូនឲ្យកូនអញអញពីតូចផ្លែចកេះហ៎ឡើយអត់មានផ្លែទេម៉ាំងដាច់ចកេះហ្មងកូនកូនមករៀនណាពោអាកូនឯងរៀនឡើយអត់ពោអញលត់អើកូនកាចាំប៉ាពោកូនកូនឲ្យកូនអញមកក្រត់ហ្នឹងផងអីឯងហៅពេទ្យទៅហើយមកហៅដៃអញដឹងអាដាច់ចកេះហើយមកប៉ាអេកូនឯងមកកូនមកប៉ាពោណាកូនណាអញអញលោតណាកូនកំលូតកំលូតអញណាកូនប៉ាប៉ាពោកូនណាប៉ាប៉ាប៉ាតាម៉ែបៃមកកូនមកអត់ឯងនូតណូតណាកំលូតកំលូត1 2 3 10កំលូតកូនកំលូតជួយតោះជួយតោះ2អូអាយ៉ាអាយ៉ាអាយ៉ាអូយកូនណាកូនស្អីគេនេះកូនតែគេនេះឈឺដាក់អូអូយកូនឯងទៅរត់ស្អីគេខំមកកូនខំមកខំមកស្អីគេខំទីងមកអណ້ອຍណ້ອຍកូនកំណ້ອຍកូនកូនកំណ້ອຍកូនកំណ້ອຍកំណ້ອຍណ້ອຍជ្រាវហើយកំអូយកូនណាកូនអូយកូនឯងសោះអូអូយកូនអើយកូនបើមកកូនមកប៉ាប៉ាលេងដាក់លាក់អូនឈឺជើងទម្លាក់កូនចឹងរៀនកូនណារៀនកូនណាមកកូនតើមកប៉ាប៉ាបរៀនកូនណាហេរៀនហ៊ាននរណាឯធុញណាហាធុញមែនតើហ្មងណារៀនឲ្យឆាប់ធំមិនធ្វើការរោងចក្រកូនណាលោកចេះបងប្អូនអើយតើតែ5ឆ្នាំទេហ្នឹងឯងក៏តម្លោកម្លឹងម្លឹងនេះមិនមិនតម្លោកទេត្រឡោកតែឯងអត់យកអូនទៅម៉ាសាហើយអូនធំប៉ុណ្្នឹងហើយមុខឡើងជ្រួញអត់ទេកូនឯងជ្រួញនឹងសាច់តោងមិនទាន់ដល់ណាកូនពេលកូនចាំប៉ាយកទៅឲ្យគេចាប់ទៅកាប់ជីងរឹតជីងរឹតទៅកូនមុខតាំងប៉ែណាកូនណាហើយមុខកូនចឹងប៉ាជាជើងអូនហើយប៉ាជាជើងអូនហើយងាប់ប៉ាអានយើអើយណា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 កូនណាណាណាកូនកូនអូយយ៉ាក់មុខកូនណាយ៉ាក់កូនណាអូយយ៉ាក់មុខកូនឯងទៀតចឹងអូកូនអីកូនណាអេកូនអេអញអត់ទេណាកូនអញអត់ទេអញតានេះតែស្លេកវាយអញងាប់ណាកូនកូនឯងលេងចាំចាំឲ្យអើអូគូចឹងអាចាក់គូដែរងាប់ប៉ាលេងតិចប៉ារៀនកូនមកកូនអត់ណាចាំម៉ាំបាយកូនណាប៉ាចង់ជីថ្មីអូយជីថ្មីរៀនសិនចាំទៅវត្តភ្នំមកកូនវត្តភ្នំមិនតម្រៃកូនអូខ្ញុំឃើញប៉ាឯងជីថ្មីមួយម៉ែតាតាជីណាតែលើជីថ្មីទេអត់ស៊ីបាយនោះណាអត់ហៅបាយក៏ណែមុំសិនចាំញ៉ាំបាយអើចាំរៀនក៏ញ៉ាំមួយម៉ាត់រៀនមួយម៉ាត់ដល់ក៏ណាក៏ប៉ាឯងស្លាប់ដល់ណាក៏កូនក៏ក៏រៀនក៏ក៏ខោអោបិចមានតាបិចមានបិចមានបាទនេះសេះហើយហ្នឹងអត់ធំមិនមានសេះមើលអត់ធំហ្នឹងអូអញកូនតាមរៀនកូនអញអើយបានកូនមួយហ្នឹងដូចដំណើងណាស់លោកឯងលោកនៅណាកូន
នៅនោះអាប៉ៅក្រៅអាប៉ាក្រៅអសរកូនកូនអសរកូនសេសកូនកូនសេសកូនចូលកូនសេកូនសេអេចាំហៀអសរតហ្នឹងណាសរតមានកអរកូនមានកអរកកូនកកកងัวបែកកអីវែងណាស់ហ្នឹងអាហ្នឹងមិនកទេកូនហ្នឹងផ្លែស្ទូចទេកូនណាតែជាមិនខ្មៃចឹងឯងអីមិនចេះថាដាក់សក់កូនកដាក់សក់ដាក់សក់កូនដាក់ដូរសក់អូចឹងកូនកអកស្អីគេមានភ្នែកមានអីហ្នឹងឯងអានេះកនេះកគូម៉ាកគូម៉ាម៉េចកឯងមើលកគូម៉ាបើសក់មិនដល់ណែហ្នឹងកឯងហ្នឹងអូនសេះសក់ខកូនខកូនកូនឆ្លាតកូនខាងកណ្ដាលណាកូនកូនណាមកឲ្យកូនញ៉ាំអីកូនជឺប៉ោមកនេះអូកូនណាកុំមកកុំមកកូនអត់ទេណាធំណាស់កូនអត់ទេម៉ែវាអញអត់ទេអញចឹងចឹងនេះអត់ទេអូននេះមិនទេនេះធំខ្លាំងណាស់មិនទេនេះកូនដាក់តាមមកអូនអូនរៀបមកតែមើលញ៉ាំអីកូនណាអូនខ្ជិបវិញហើយអូនខ្ជិបវិញហើយខ្ជិបវិញណាកូនខ្ជិបអឺខ្ជិបកូនរៀបកូនណាអើប៉ោមបងអញខ្លាញ់ភូមកត្រឡប់មកឯងញ៉ាំម៉ៃម៉ាត់ទៀតកូនណៃញ៉ាំទាំងអស់ហងប៉ាឆេឆោអីទៀតឆេឆោខកូនឆោខឆោខខខខអឺកូនចេះច្រើនណាស់នេះខគូអូកូនខគូវាលប់ស៊ីណាខគូឯងរៀបកូនណាស់ទីអេកូនតាតាកូនកូនណាអាប៉ាជីសេះតកូនណាឲ្យជីសេះប៉ាកូនប៉ាអ៊ីទៅកូនណាប៉ាជីចេះប៉ាអេអេចេះអ៊ីកូនណាអ៊ីកូនណាអើយហើយណៃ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 តាណៃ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 មិនអោនមិនអោនហ៎កុំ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 ដាក់កបោបមកតាមហើយមិនបោកដាក់ខ្ញុំកាន់ណាតានេះមិនបោកណាបងកាន់ណាអូនេះមិនកបោបផងអូអីរួចរួចអូកូនណៃកូនណែណែណែយ៉ាបោកស្បាប៉ាឯងនឿយមកញុអូអ៊ីវកូនអ៊ីវកូនបាញ់អ៊ីវអូនអ៊ីវវិញហ៎ងាប់បាក់អើអញអញអឺបាក់ណាអូនអើយហើយយកសភៅយកបិចមករៀបពេញនឹងចឹងកូនអាអូនទៅណាបានហើយតាក់ស៊ីមកណាមកផងនីឡាថ្ងៃហ្នឹងអត់ទៅរៀនទេកូននេះអត់ទៅវិញអាដងអត់ទៅសួរខ្លួនហងបើឬតែតន់លូនហើយត្រង់ត្រូវតំរងតន់តនៅតូចតន់ខ្លួននៅតូចតន់លូននៅអើយឥឡូវផ្អាកសិនញ៉ាំបាយហើយចាំរៀនញ៉ាំបាយហើយចាំរៀនរៀនឆន់ណាម៉ារៀនសិនអីញ៉ាំបាយហើយរីចាំរៀនបរៀនមកពេលបាយហើយចាំរៀនអីបើចង់ញ៉ាំវិញឲ្យស្អូនញ៉ាំបើចង់កូនវិញអូនញ៉ាំមុនបងអត់ទេអត់ទេអូយបើចង់កូនវិញអីចាញ៉ាំមុនអត់ឲ្យញ៉ាំមុនទៅញ៉ាំក្រោយទៅបងប្អូនបងប្អូនតាអរុញញ៉ាំអញអត់បានរុញផងអាម៉ែម៉ែអូនញ៉ាំម្ដងអត់បានក៏ទៀតហេណែអញមានតោះបានបញ្ចុកថាកូននេះជៀនម៉ែបុកបុកអត់យ៉ាងមកទេអើយតាឥឡូវឲ្យបងអូនញ៉ាំមុនបងអូនញ៉ាំទៅរៀនណាកូនណាទេញ៉ាំញ៉ាំមិនអាយ៉ាអូបងបើយើថ្ងៃនេះបងអូនម៉ែកូន
ទូកតែម៉ាក៏ចាំបងញ៉ាំណាឥឡូវអូនញ៉ាំត្រីទៅប្រមាណចាំញ៉ាំតែបើចង់ញ៉ាំមិនអូនថាណាម៉ែទៅបងប្អូនណាថាឲ្យកូនប្អូនញ៉ាំមួយភ្លេតអាចាឥឡូវកូនឲ្យយើងញ៉ាំខ្លួនឯងហ្មងអត់ណាកូនណាអញទុកជាប់ហ្នឹងហើយម៉ែមកទៅបាត់គួយឲ្យកូនញ៉ាំមិនបើមិនញ៉ាំទៅរៀនណាអូនញ៉ាំអីតើតាឥឡូវចង់ញ៉ាំញ៉ាំតើញ៉ាំអាចៅធ្វើបាបប្អូនណាហិចឃើញហ៎បាបអូនតើតើតើកុំយំកូនកុំយំមកយើងស្វែងមកកោរុកណែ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 បើណែណែអូនតាក់ស៊ីណែញ៉ាំមកដល់កូនទៅណែហៃតើឲ្យចុកតាក់ស៊ីនឹងអញលើឆ្លាហៃមកយាយមកបងខ្លួនមកមករៀនរៀនរៀនក្រោមអូនរៀនយូរទៅឈួតទៅឈួតទៅឥឡូវបកកកសោយម៉ាក់ស្ដាប់អាប្រម៉ាក់បរៀនម្សិលមិញម៉ាក់បរៀនថាថែតតអត់ទេកូនរៀនអង់គ្លេសទុកឲ្យបងអូនរៀនខ្មែរសិនម្សិលមិញម៉ាក់បរៀនគឺថាណាណាបកកឲ្យម៉ាក់ស្ដាប់កូសរសេរថ្មីខ្លះកូអលឿនអម៉ាកូបកកអសោអីកូអលឿនវាមកទាន់លើអញឆោអញឆោកោអសអីយ៉ាយ៉ាយ៉ាទេវតាបោះពើមកហើយអញឆោកោអសកោណាកោឆោអូកោណាសអូកូនកោគេឲ្យម៉ែឲ្យបកឲ្យកោអាលឺលឺលឺអញឆោអសអីទៀតកោអូនឆោឆេអើកូអើលឿនមកសង្ស័យម៉ែវាយលើអើយកូអើឯងវិញមិនចេះហ៊ានកូកូនហ្នឹងមានរោមអត់អត់មានណាកូទៅអើកូអូយហើយកូដាក់សដាក់សសាំងសក្រិតណាចាំក្តាមបាមអត់អត់អាតសេចាំឲ្យឲ្យបកបកជើងដល់អមបាច់រៀនអាហ្នឹងឯងកូនស្រាក់អាមកដាក់ស្អាមហ្មិចអូអាជើងវាហ្នឹងបាក់ថាជើងវាថាទៅកដាំកជើងកដាំគៀបជើងកដាន់បកបមកម៉ែញ៉ាំបកបចាញ់កជើងអាដោនឹងតូចធំចង់តូចចង់ធំស្អីតែកូនឯងឲ្យតែចិញ្ចើងវាជើងជើងអអូនជើងអអូនមិនជើងដអអូនមិនអត់យល់អូយកូនឯងកូនឯងរៀនអត់ចាំហ្មងអកូនឯងរៀនអត់ចាំប្រយ័ត្នទៅសាលាអត់ចេះណាគេខ្មាស់គេណាកូនម៉ែម៉ែកូនឯងរៀនណាមើលមីអូនមើលមីបងមីបងណាមីបងចេះអង់គ្លេសទៀតអឡូវមីបងចេះណាអាមីបងស្ដាប់អេផាផ្លែផោអើលើលើវិញមកហើយមកទៀតហើយបងឲ្យមកហើយបងហើយលើលើតាក់ស៊ីអើអីមកហើយអ៊ីលលើលើលើឈឺវ៉ានីសំវ៉ាឲ្យតែស្វឹងតាំងលើលើពីអាយសមីឡាឈឺវ៉ាភាសាចេះគ្រប់ភាសាចឹងមិនមាត់អាយះអោះអេគ្រូអង់គ្លេសមកខ្ញុំឆ្ងល់យើងដល់ឲ្យតែប៉ែស្វឹងអួបនួនឹងមកអោះតាក់ស៊ីតែប៉ែឡែអួបនួគ្មានជួយទេលោកនេះអ្ន
ងណាចង់ផឹកជាអ្នកប្រមាថដើរផឹកចោលផ្ទះអើយគ្មានអ្នកចង់ទេពីបាក់លៀបណាំងចង់ប្រឹងម៉េចពូវៀនក្រពាំងអរលួយអងហើយហេកាងងឿនតិចឯងងាប់អីពួកឯងពូឯងញញអញឪហ៎ពុកឯងគេនិយាយពុកឯងចេញពូអញបរិយយកចិត្តយកនេះទៅទុកហ៎ຕ້ອງນັ້ນຊັ້ນໃຫ້ຈໍາເຕີອອກແມ່ເດອອກເລີຍຫີອາລອງເລີຍອັດສັບກອນເຈັດຕາຄ្មែລອງເລີຍເຈັດຕາຄ្មែໄດ້ປົກເອີຍໄດ້ເກດແດ່ອານປອກດາປອກດາອັດສອກໂອ້ຍໂອ້ຍດາໄປກອດຄ້າງໄວ້ຫາໃຫ້ປູອ້າຍໄວ້ອອນຊາຍແມ່ເດໂອ້ຍໄປແມ່ໄປແລ້ວໄປແລ້ວໄປແລ້ວไอ้คําจันทายอ่ะอ่านไอ้คําไทยจังนะกูเรียนอัดจื้อ What's your name ไอ้กอนเซควอชูเนมกอน What's your name กําญัวกอนตะอ่านตามมึง What's your name ตะแซดึกมาเปมามาเรียนนะกอนนะ What What กูรู้ What มากอนเอาเลื่อน What's your name What What's your name What name โอ้ยโอ้ยมาโอ้ยมาใจมาโอ้ยอ่านไม่ไม่ไม่What? What's your name? កែងដៃកូនម៉ែកូនអូម៉ែចង់បាននេះឡាអូម៉ែចង់បានហើយទេតតតម៉ែតចង់មែនកែងដៃអូម៉ែមកងើបម៉ែរៀន What name? What? នេះឡាយកចានមកយ៉ាខ្ទៀតឈាមលើកូន What's your name? មើលតងអញអូនទៅឡៃមើលតងអង់គ្លេសអញ What's your name? នេះឡាចាចាចា What's your name? អេតងអញមើលតងអញWhat? Nilang! Nilang! Name! Name! Don't you move up? What's your name? You gonna come out? Come here! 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 Come here!អូនឯងមកអូយមកកូនអញឯងមកមកមកពួតពួតនេះពួតមកកាន់ឯងនឹងវត្តមកអូនកាន់កាន់ឯងនឹងកូនបាទអាចវត្តខុសឆ្លោះជើងលពួរអពើថតវត្តច្រើនឯងថតវីដេអូមកថតវីដេអូវត្តនេះមិនវត្តទីចិនងប់អីងប់ពំអីងប់ពំWhat your name? Let me watch it. Let me watch it. Let me watch it. What your name? Don't worry. Don't I don't. What? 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 What your name? Your name? No more name. No more name. Don't I don't. Don't I don't. Talk it out, man.What? Hot dog? He hot dog? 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 Hot dog?អបកាច់អត់ដងលុយអញសោះអ
រវេដាច់កលអាដាច់កបាក់ជើងលោមិនខែមទេបាក់ខុយមិននេះមិនខែមខ្មែរអាគ្រឿនដែរបាក់ជើងលោបាទនិយាយទៅមិញពីល្ងាចមិញមានបងប្រុសម្នាក់ហ្នឹងគាត់មកកូន2នាក់កូនប្រុសមួយស្រីមួយហើយមកយំរៀបរាប់ឲ្យខ្ញុំជួយប្រកាសថារកពុនគាត់ផងដំណឹងបាត់ប្រពន្ធនេះមែននិយាយស្មោះត្រង់បងហើយនេះរូបថតកូនគាត់ហើយអនិតគាត់ណាគាត់ត្រង់លុកលុកនេះកូនជួយជួយជួយបានជួយបានណែនេះកូនគាត់ហើយនេះប្រពន្ធគាត់បងប្អូនហើយគាត់ថាបើសិនជាណាអូនមុខច្រាស់តែឆ្ងល់មិនមុខអីសសមែនជើងមកនេះមុខពុនគាត់ចឹងហើយគាត់ប្រកាសហើយគាត់សកសេរគាត់ថាតែខ្ញុំបាទបាត់ប្រពន្ធឈ្មោះញ៉ែមសុគាបើបងប្អូនណាបានស្គាល់សូមជួយផ្ដល់ដំណឹងឲ្យខ្ញុំបាទផងទូរស័ព្ទលេខ071 673 468ហើយបើប្រពន្ធបានឃើញហើយសូមវិលត្រឡប់មកផ្ទះជាមិនទាន់ព្រោះកូននឹកឯងរាល់ថ្ងៃឯប្ដីនឹកអូនពេលយប់អូវ៉ាថែមហ្នឹងនិយាយការពុតបងប្អូនបានលឺបានលឺហើយបាទថាបាទគាត់នឹងដល់ណាទេគាត់ឡើងពុនគាត់ណាយប្រពន្ធហ្នឹងមិនមែនលក្ខណៈដើរបាត់ខ្លួនទេថារត់ចោលកូនតែម្ដងបាទអញ្ចឹងមិនថាបានលឺហើយសុំវិលទៅរកកូនវិញបងអញ្ចឹងមិនថាបច្ចុប្បន្នបើមិនមានយប់ទេគ្មានបច្ចុប្បន្នទេបាទអញ្ចឹងមិនថាថ្ងៃបើគ្មានយប់ក៏គ្មានថ្ងៃម៉ែចាំមកយកថតរបស់បើគ្មានអើម៉ែអញ្ចឹងគ្មានអាចើមដែរអើតែអញ្ចឹងគ្មានត្រឹមគ្មានយាយម៉ានក៏គ្មានអាគ្មីគ្មានគ្រឿនបោយក្រាត់អីហ្នឹងណាហើយបាទពាក់មីវាមិនឆ្លើយវាមិនអាយ៉ាស់មាត់ដែរឆ្លើយឆ្លើយឆ្លើយឯងបើគ្រឿនស្លោធៀបរបស់ស្អាតណែនេះក្បាលខែខ្វាល់មើលសាសនាទេប្រមួតអាគ្រឿនជ័យប្រាប់បងប្អូនអានោះបើចេញទៅរួមហីបើមិនមានក្បិនចុះក្បាលទេសៃសៃអូអញទៀតហើយអញហើយអ ីរកលាញ់ក្រាបហើយវ៉េអាត្បងហេហ៎ណត្បងត្បងវាយហ៎ចេះត្បងវាយអូមានទៀតអូចេញនេះបើអូអូបាច់ទេហើយឯងកុំកុំនេះពិបាកពិបាកអាយចេះអញបញ្ចូលស្លេកអសុំថតសុំថតសុំថតបងសុំថតឡងមួយមកចេះចេះអាថតអញនេះមកណែតែថតឆាយតែលីសឡងស្អុយគ្នាដែរហ៎នេះអូអត់ទេកើតទេអើយក្រៅកើតទេអើបងបងកាត់ខ្ញុំចុចអញអញមកញុំមកញុំខឹកជុកជុកជុកអូសុំសុំសុំតែមកនេះមួយសុំតែប៉ះខ្ញុំនេះជប់ជប់តែរបងបានណាយើងបានធ្វើមួយលីសឡុងណាស់ណាស់បានធ្វើមួយលីសឡុងវ៉ាវវ៉ាវបាត់លីរបងរបងឯងតែហាត់ខ្ញុំតែចូលសលេងវិញកុំឲ្យបាក់ទាំងលើផងពិបាកខ្ញុំចូលសលេងឲ្យតោះអូខេអូខេអូខេតោះរហាត់មកខ្ញុំចូលសលេងឲ្យនេះនេះនេះលីសឡុងអេអលីសឡុងទេអូចាំបានចាំបានចាំបងចាំបានអូអូខេអូទៅនេះម្លេះឆ្កែមិនអាគ្រឿងទៀតតាតូក្បាលអញ
តែចូលគេយកលឺដល់ហើយចុះអាលុលុលុថ្មទេអញចេះអញចេះហើយលឺអញចេះលឺអញគេបកកខោថ្ងៃណាហុកស្អីគេខ្លាចទេក៏ចេះលេងអត់ចេះលេងទេបងអត់អូយ៉ាវអញញ៉ែណាតែតែតែខ្លាចញ៉ែណាស្អីគេដាក់ញ៉ែណាអាចតែខ្លាចស្ទះមិនជឿទេអញញ៉ែណាក៏ស្អីអូនតាតាតាអូអានឹងញ៉ែងក់បកកញ៉ែញ៉ែទៅមកពីណានេះអញញ៉ែអីតើណានោះញ៉ែទៅអញបងក្បាយលឿងមកឈុតនោះឲ្យស្អីគេក្តៅពីមុខនោះហ៎ឡាក់ស្បើនហ្មងណាត្រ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 ាខ្ញុំចង់ចេះលេង Facebook អ្នកបងគេលេងអូយលងមែនលងមែនលងមែនគេបងប្រាប់បងប្រាប់បងប្រាប់គេធ្វើអូនឯងលេង Facebook គាត់ចង់បានឡាយច្រើនមែនចាធម្មតាចង់បានគមត្រូលច្រើនហ្នឹងបងមករៀនគេធ្វើម៉េចទីមួយសត្វពុតចាញ់អេកំពាក់ពាត់ឯមួយសត្វពុតហ្នឹងស្រាច់ចពុតចេញដើម្បីចង់ឲ្យតាកធៀងនោះធៀបយកឡាចណាយើងស្គាកសពុតស្គាកសរុងចឹងគេថាយើងស្រែស្រែចឹងណាអាស្រ័យលើជ្រះខ្លួនឯងខ្លួនឯងចង់បានឡាចច្រើនចង់ស្គាកចង់ឲ្យគេឡាចច្រើនមិនជ្រះខ្លួនឯងកាប់ពិតធ្វើចង់ណាធម្មតាក៏បានចេះស្គាកខ្លីៗអាឆាប់ឆាប់ចេះស្គាកថៃហីចេញវីដេអូវាមានស្រ័យទេគេថៃយើងស្រែកសរុងចេញហើយស្រែកទៅអស់អស់អូវ៉ាវ៉ាវ៉ាអឺអឺនេះបានអញឡាចឡើងហើយអញឡាយដែរហើយអីបោះសរងចូលលីសឡុងលើហើយហើយឯងក៏បានលីសឡុងលើគេធ្វើមិនបងបើកបើកមើលនេះដល់នេះឃើញគេនេះនេះឃើញឃើញគេអីគេអា1 2 3លេខ1លេខ4អីលេខ9នេះនេះគេធ្វើអីមកអូដល់ពុកមែនលីហើយឃើញលីសឡុងផាត់សរងណាអណៃអាកដានេះឆាតយល់ទេឆាតអណៃទាញចឹងមកឆាតហើយអណៃដាក់នេះឈ្មោះបងនេះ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 ជើមស៊ីតហ្នឹងហ្នឹងអណៃដាក់ I love you មកអូខេអូយបងដឹកណែទៅណែហ្មងអូអត់ឃើញទេអូយចង់ចង់មើលព័ត៌មានចង់មើលរឿងរ៉ាវក្នុងសង្គមក៏អាចមើលតាម Facebook ឲ្យបានអូនេះនេះបងចង់មើលនេះអូខ្សែគេណាឯងអោពីលើបងរៀនចេះអោពីលើហ៎អូឯងមិនខ្វងមិនកូនអត់សាហាវមិនបកាច់ណានេះបាញ់អីតែមួយណាមកបងមកអ៊ុយមើលធំមើលតែផងតែទួតកូនឡើងទួតងក់ទួតអូនឡើងហើយជួយកោខំទៀតអត់ទៅមកខ្មៃអាកាច់អើមិនចឹងអាកាច់ទៅអើទួតទួតអូមកមកមកអូយទៅក្នុងគុកណាគាត់ខាងស្អាតទៅអីគេនេះត្រៀមត្រៀមត្រៀមស្ងាត់ភ្លីភ្លីកូនកុយកូនWhere do you go? I go to the market eat the mom call. How it arrive my friend hand some jam you brought the up book ang si bread. Mula hai and you thơ pru lan man prak dak me prai license here beer get that I can the you blue can na people phu phu la tae ta I am policeman chop ma yet thang paing blue thu.ជាអង់គ្លេសអាចនិយាយបានមានកែអូយ៉ាបងអ្នកវីដេអូគេប្រហោះមកនេះវាខោខោពេកហ្មងណាឪបង្រៀនអសរកូនមកបង្រៀនវាលក្ខណៈសាហាវពេកបបៃធាក់កូនមកកាត់កោចចុងកនេះព្រួយមែនគ្នានេះអូសត្វតអូតរុណកាយខ្នាតអន្តរជាតិអាលោកពាក់មីតាលោកពាក់មីហ្នឹងស្គាល់គាត់ចេញស្គាល់មិននៅចាប់នៅណាចាប់អត់អីខ្ញុំមិនខ្ញុំចាប់ស្គាល់តែទៅណែរបស់ទីទៅខុសច្បាប់ចាប់ច្បាប់ស្គាល់ស្គាល់ស្គាល់ថាទៅមកមកខ្ញុំទៅមកមកអស់ហើយឯកមកជួបនេះអីគេឯកមកជួបអូទៅហៅណានេះវុយមកកុំមកអត់ធំហ្មងក្មេងទូសោះអ
ដងពីពីពីដងទួនរៀនកិច្ចពី4ដង8ពី5ដង10អូយកូនឯងកូនពី6ដង12ពី7ដងដល់4ពី8ដងទ្វា8កូនអើយកូនឪកូនឯងមិនទាន់មកណាកូនឯងចាំបាច់ម៉ែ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 កូនម៉ែមែនឪឯងចាបងចាកូនឯងកូនដល់ថ្នាក់រៀនអក្សរបណ្ដារៀនកិច្ចកណ្ដាលហាត់ចាហើយអូយឪកូនឯងមិនគួរណាមកបរៀនអក្រក់អក្រក់ចឹងឲ្យតែពេលធម្មតាតារៀនអញ្ចឹងកូនរៀនអត់ចូលទេមែនទេកូនណាបាបអូនកូនអើយចំម៉ែចំយកក្បាលតាដេបាន6ថ្នាក់ឥឡូវមកចង់បត់កទៀតពីឲ្យច្បាច់កមកឥឡូវកូនមេពីឲ្យត្រូវកូនណាខ្លាចឪមកវាយមរៀនមួយម៉ែមកកូនសុំមេពីត្រូវណាកូនណាពីម្ដងពីពីពីដង4ពី3ដង6ពី4ដង8ពី8ពី5ដង5ដង10អើយកូនរៀនមួយម៉ែកូនបង្កែណាកូនអត់កើតទេម៉ែព្រីមកពី3ដង11ពី4ដងសូត្រថ្មីសូត្រថ្មីពីដងពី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 សូត្រជួយមើលកូនអញត្រូវទី3ដង8ពីអូយបងអូនអញចាំឲ្យអូនមែនពីពីប្រាប់ពីប្រាប់មុនពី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 3 4ពីប្រាប់អូយបងអូនណែទៅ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 ឯងធ្វើអំពើហង្សាលឿនអើយធ្វើបួនឲ្យវាយកូនខ្ញុំកូនខ្ញុំឯងកូនខ្ញុំឯងណែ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 10ដង24អូនធុកសាណា24ឯងណែមិនចេះចាំកូនចេះឬបោះចាំឬកូនចេះមែនទេណែឯងចង់ឲ្យកូនចេះក៏ប៉ុន្តែណែឯងធ្វើអំពើហង្សាមិនថាកូនមិនថាកូនចាញ់វាឈាមខ្ញុំកូនខ្ញុំខ្ញុំកូនចេះលោកឯងមានបើសិនរឿងរឿងកូនខ្ញុំឯងអត់ទេណែឯងឲ្យវាយកូនដើមណាមិនថាណែឯងយ៉ាងណាបាច់អើណែកូនអញប៉ះណាវាយកូនដើមវិញអីហែងរឿងនេះចិត្តខៅឬកូនអញអញបាញ់ហើយមកបងហើយមកអូយអូនណាបងអូយកាន់ស្អាតនេះគាត់ប្លែកណែណែណែប្អូនប្អូននឹកឲ្យស្ងៀមណែណែទុកឲ្យច្បាប់គេដោះស្រាយដល់ប្អូនឯងធ្វើអំពើហិង្សាប្អូនឯងអញទៀតអញមកអីម៉ាអាគ្នាភ័យយាយមកយាយមើលណែលើបាយយាយមិនខ្ញុំខុសអីទោះបីយ៉ាងណាក៏ដោយណែឯងធ្វើអំពើហិង្សាមិនថាគ្រួសារកូនប្តីប្រពន្ធអ្នកដតីក៏ដោយណែប្រទេសកូនខ្ញុំចេះកូនចេះតែមិនអាចធ្វើអំពើហិង្សាច្បាច់កូនពត់យ៉ាងហ្នឹងយល់ហើយអ្នកណាម្នាក់ក៏គេចង់ឲ្យកូនចេះដែរប៉ុន្តែពីបរៀនកូនឲ្យភាពផ្អែមល្ហែមអាកូនវារៀនចុះបើឯងរៀនចឹងឥឡូវខ្ញុំក៏អត់បានទ្រាំឲ្យមើលឯងធ្វើបាបកូនឯងលោកប៉ូលីសចាប់ប្តីខ្ញុំយកទៅកោះដើម្បីកោះខាងសំណុំទៅទុកឲ្យលីសឡុងសម្រាប់ភាពណែណែណែអូបាយលីសឡុងមួយមកណែណែយើងមានទោសអីប្រយ័ត្ន2កម្រិតទៀតណាគេចេះស្រឡាញ់កូនគ្រប់គ្នាទុកខ្ញុំយកទៅប៉ោះប្រមូលឲ្យច្បាស់ប៉ោះយកទៅប៉ោះហ្នឹងអាចយកទៅប៉ោះយកទៅប៉ោះលោកប៉លីសយកទៅអត់ប្រកាសចាប់ទៅផ្លែទៅខណ្ឌតែភ័យទុះមកគុណបាទតាមរយៈសាររឿងនេះក៏បានឆ្លុះបញ្ចាំងអំពីតតិភាពពិតមានខ្លះនៅក្នុងសង្គមយើងបើគូក៏បីបង្ហាត់កូនដោយភាពទុន